ជំរាបសួរអ៊ំពូមីងតាយាយទាំងអស់គ្នាថ្ងៃនេះសូមមកបង្ហាញនៅរថយន្ត2គ្រឿងបាទធំធំបាទគឺ Ford Ranger Raptor ឆ្នាំ2023ម្ចាស់ដើមទី1គាត់ប្រើថែមែនតែនពុកម៉ែបងប្អូនណាបាទតម្លៃតែ50000ដុល្លារស្ដើងទេពុកម៉ែបងប្អូនផិនភាកវិញមិនមានប្រវត្តិបុកប៉ះកលាប់កាត់តទេពុកម៉ែបងប្អូនឡានស្អាតផិនភាកល្អម្ចាស់ដើមទី1គាត់ប្រើថែផ្នែកខាងក្នុងនិងផ្នែកខាងក្រៅបាទថ្មីអត់មានដាច់លហែកកន្លែងណាទេពុកម៉ែបងប្អូនណាមកកាមេរ៉ាមែនបង្ហាញផ្នែកខាងក្នុងឲ្យពុកម៉ែបងប្អូនយើងបានមើលបាទផ្នែកខាងក្នុងនេះគឺម្ចាស់ដើមគាត់លេងជាមួយនឹងកម្រាលជើងហើយពុកម៉ែបងប្អូនកៅអីចុចអូតូបាទមានជាមួយនឹងស្កុត UV ពុកម៉ែបងប្អូនបាទម្ចាស់ដើមគាត់លេងហើយហើយស្អាតមែនទែនពុកម៉ែបងប្អូនទាំងមុខទាំងក្រៅថ្មីអាឡូងមែនទែនបាទមានពីរពណ៌ពីរជម្រើសពុកម៉ែបងប្អូនណាមានពណ៌ប្រផេះហើយនិងពណ៌ទឹកក្រូចបាទសម្រាប់លេខខ្ពស់ម្ចាស់ដើមទី1ក៏ប្រើថែបាទចំណែកឯពណ៌ខាងនេះពណ៌ប្រផេះចំណែកខាងនោះវិញគឺពណ៌ទឹកក្រូចពុកម៉ែបងប្អូនពណ៌ទឹកក្រូចគឺម្ចាស់ដើមគាត់បានតុបតែងជាមួយនឹងក្លុបរូតហើយអីបាទក្លុបនេះបាទចាស់ដើមគាត់លេងមិនក៏5 600ដែរពុកម៉ែបងប្អូនស្អាតថ្មីផិនភាល្អពុកម៉ែបងប្អូនអាចយកមួយណាក៏បានដែរមកមើលដល់ទីតាំងបងប្អូនផ្ទាល់ឡានស្អាតស្អាតថ្មីថ្មីកម្រាលជើងគាត់លេងហើយដែរពណ៌ទឹកក្រូចនេះពុកម៉ែបងប្អូនណា UV គាត់លេងហើយមួយឈុតតែម្ដងហើយប្រើបានតិចគីឡូមែនតើសម្រាប់ពុកម៉ែបងប្អូនដែលមានបំណងចង់ទិញដាច់ក៏បានវាយដូក៏បានសិក្សាមលុះក៏បានដែរពុកម៉ែបងប្អូនណាមកមើលដល់ទីតាំងបងប្អូនមកមើលដល់ទីតាំងបងប្អូនផ្ទាល់បាទទីតាំងបងប្អូននៅលើផ្លូវវិចិត្រមើលអូបាយក្អមចិត្តសាសាមគ្គីពុកម៉ែបងប្អូនមកវិសាហេលីហូស្តុបអូបាយក្អមប្រហែលជា200ម៉ែត្របាទពុកម៉ែបងប្អូនមើលខាងស្ដាំដៃហើយសម្រាប់ព័ត៌មានបន្ថែមពុកម៉ែបងប្អូនអាច chat ចូល page ក៏បានឬ call តាមរយៈលេខទូរស័ព្ទខ្សែណាក៏បានដែលបងប្អូនដាក់ខាងលើអរគុណ bye bye។